ជំងឺទឹកនោមផ្អែមជាជំងឺមួយដែលអត្រាជាតិស្ករនៅក្នុងឈាមរបស់មនុស្សយើងនឹងលើសពី1.5%ទៅ1ក្រាមឡើងទៅបន្ទាប់ពីនៅពោះទទេបានន័យថាមិនទាន់មានពិសាអ្វីយ៉ាងតិចប្រហែល8ម៉ោងរោគសញ្ញារបស់ជំងឺទឹកនោមផ្អែមនោះមានដូចជាជាយើងអស់កម្លាំងស្បែកភ្នែកបាត់ជើងតូចច្រើនញឹកញាប់ស្រេកទឹកជារឿយៗស្រកទម្ងន់ជាដើម ហើយបើមានរបួសមើលមិនងាយជាសះស្បើយមានអ្នកខ្លះនោះគឺរោគសញ្ញាទាំងនេះពុំបានបង្ហាញឡើងទេប៉ុន្តែស្រាប់តែកើតជំងឺនេះតែម្ដងតែកាលណាចាប់មានសញ្ញារោគសញ្ញាដូចជាបាត់ជើងតូចច្រើនញ៉ាំច្រើនស្រេកទឹកខ្លាំងអស់កម្លាំងហើយគឺជំងឺទឹកនោមផ្អែមនោះមានសភាពខ្លាំងទៅហើយបាទជំងឺទឹកនោមផ្អែមដែលយើងជួបច្រើនញឹកញាប់ជាងគេនោះគឺជំងឺទឹកនោមផ្អែមប្រភេទទី2និងប្រភេទទី1 ជំងឺទឹកនោមផ្អែមប្រភេទទី1នោះគឺមានប្រហែលតែ10%នៃអ្នកកើតជំងឺទឹកនោមផ្អែមប្រភេទទី2មានប្រហែលដល់ទៅ90%ជំងឺទឹកនោមផ្អែមប្រភេទទី1ច្រើនកើតនៅលើមនុស្សធាត់និងមនុស្សដែលមានអាយុលើសពី50ឆ្នាំឡើងទៅនេះបើតាមទ្រឹស្ដីក៏ប៉ុន្តែបើតាមការជាក់ស្ដែងដូចជានៅព្រះរាជាណាចក្រកម្ពុជាយើង ជំងឺទឹកនោមផ្អែមប្រភេទទី2ច្រើនកើតនៅមនុស្សដែលមានអាយុលើសពី35ឆ្នាំឡើងទៅមូលហេតុដែលនាំឲ្យការជាជំងឺទឹកនោមផ្អែមនោះបានខ្ញុំសូមធ្វើការបែងចែកជាពីរផ្នែកធំៗទី1គឺវាតកតងទៅនឹងកត្តាដែលយើងមិនអាចបង្ការបានដូចជាកត្តាពូជជាដើមកត្តាពូជដែលខ្ញុំអធិប្បាយនេះមិនមែនមានក្នុងន័យថា ជាជំងឺសួរពូជទេព្រោះមកទល់នឹងពេលបច្ចុប្បន្ននេះពុំទាន់មានអ្នកប្រាជ្ញឬក៏អ្នកវិទ្យាសាស្ត្រណាម្នាក់នោះរកឃើញនៅឡើយថាជំងឺទឹកនោមផ្អែមមានជាជំងឺតពូជទេក៏ប៉ុន្តែគេគ្រាន់តែសង្កេតឃើញថាបើសិនជាមានជីដូនជីតាឪពុកម្ដាយការជំងឺទឹកនោមផ្អែមហើយនោះកូនចៅជំនាន់ក្រោយមានឱកាសជាបានន័យថាមានអត្រាភាគរយនឹងខ្ពស់ជាងអ្នកដែលគ្មាន ជីដូនជីតាពុកម្ដាយការជំងឺទឹកនោមផ្អែមហើយទី2ទៀតនោះគឺរបៀបរបបរស់នៅដូចជាចូលចិត្តប្រកាន់នៅរបៀបរស់នៅជាអ្នកទីក្រុងដោយគំសើមានបញ្ចេញកម្លាំងពលកម្មចូលចិត្តប្រើម៉ាស៊ីនបញ្ជាដោយស្វ័យប្រវត្តិជំនួសដោយការប្រើដោយដៃនោះបានន័យថាមិនសូវបញ្ចេញកម្លាំងហើយកត្តាមួយទៀតនោះគឺសភាពលើសទម្ងន់ឬធាត់កត្តាមួយទៀតគឺរបបអាហារ ដូចជាចូលចិត្តញ៉ាំរបបអាហារតាមបែបប្រចាំប្រទេសដែលសម្បូរទៅដោយជាតិខ្លាញ់និងជាតិផ្អែមនៅមានកត្តាមួយទៀតកត្តាអាយុក៏សំខាន់ដែរដែលចូលរួមធ្វើឲ្យការជំងឺទឹកនោមផ្អែមបានជាពិសេសអាយុយើងនឹងលើសពីពាក់កណ្ដាលអាយុឡើងទៅអរគុណលោកវិជ្ជបណ្ឌិតទូចខុនដែលបានពន្យល់បញ្ជាក់អំពីថាតើអ្វីទៅជាជំងឺទឹកនោមផ្អែមដោយប្រសាសន៍របស់លោកវិជ្ជបណ្ឌិត ជំងឺទឹកនោមផ្អែមអាចបង្កឲ្យមានផលវិបាកធ្ងន់ធ្ងរណាស់ក៏ប៉ុន្តែអ្នកជំងឺមិនស្លាប់ដោយសារជំងឺទឹកនោមផ្អែមផ្ទាល់ទេគេអាចស្លាប់ដោយសារតែផលវិបាកនៃជំងឺដែលធ្វើឲ្យស្ថានភាពសុខភាពទូទៅរបស់មនុស្សធ្លាក់ចុះជាលំដាប់ដោយធ្វើឲ្យខូចតម្រងនោមខូចប្រព័ន្ធសរសៃឈាមអ្នកជំងឺទឹកនោមផ្អែមអាចស្លាប់នៅពេលដែលតម្រងនោមធ្វើទុក្ខ ແກງແຫຼງດາແນັກຈຸງງືຕຶກນູມປ້າມຖືສລັບປູສຕາຍສຕຽຮືຕັດສໄຊຊຽມເບດດົງជាການສລັບໄດ້ບົງກໍລ້າງໄດ້ພອລປັບປວນໃນຈຸງງືມັນແມ່ນດາຈຸງງືປຕອດເດອີ່ຈັ່ງຫາຍບານຊິແນັກຄະເກຈັດຕົກຈຸງງືຕຶກນູມປ້າມຖ້າຊິຈຸງງືສັດສງັດບໍາພົດດໍາບອນໄດ້ມີນຶງໄດ້ເກທະຫຼອບສົມກວາດເຄີຍຖ້າມີແນັກຈຸງງືຕຶກນູມປ້າມຊານຈຽງເກຄືໃນດໍາບອນອາເມລິກລາຕິນກໍປັນຕາຍອໄວໄດ້ຄູອະພ
ហើយនៅក្នុងប្រទេសក្រីក្រកំពុងអភិវឌ្ឍមានកត្តាអាយុវែងមួយបន្ថែមទៀតអាយុសង្គមរស់នៅក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍចាប់កើនឡើងដូច្នេះចំនួនអ្នកជំងឺទឹកនោមផ្អែមក៏ត្រូវតែលេចឡើងច្រើននឹងកើនឡើងដែរពីព្រោះជំងឺទឹកនោមផ្អែមក៏ជាប្រភេទមួយនៃជំងឺរបស់មនុស្សចាស់ដែរ ក្នុងករណីទ្វីបអាហ្រិកក៏ដូចជាបណ្ដាប្រទេសកំពុងអភិវឌ្ឍផ្សេងទៀតដែលល្បីថាជាប្រទេសក្រីក្រទទួលទានមិនគ្រប់គ្រាន់នឹងថែមទាំងមានវិបត្តិខ្វះអាហារូបត្ថម្ភផងនោះក៏មានបញ្ហាប្រឈមពីផ្ទុយគ្នាដែលកើតទន្ទឹមគ្នានោះគឺបញ្ហាខ្វះអាហារនិងបញ្ហាហូបច្រើនជ្រុលការហូបអាហារច្រើនជ្រុលបណ្ដាមកពីប្រទេសឬក៏សង្គមកំពុងតែធ្វើអន្តរកាលអាហារតើអន្តរកាលអាហារមានន័យយ៉ាងដូចម្ដេច La transition nutritionnelle, c'est en fait des modèles alimentaires traditionnels, plutôt basés sur des céréales, sur des choses plutôt énergétiques pour des gens qui étaient plutôt agréables, qui avaient dû travailler au champ ou physiquement. តែ 15 ឬក៏ 10 ឆ្នាំចុងក្រោយនេះពួកគេបានចាប់ផ្ដើមប្ដូរទម្លាប់មកទទួលទានអាហារបែបឧស្សាហកម្មនិងទទួលទានសាច់សត្វ កាន់តែច្រើនឡើងច្រើនជាងមុនឆ្ងាយទៅណាស់ជាការផ្លាស់ប្ដូររបបអាហារគំរូអាហារពីបែបបុរាណដែលមានធម្មពលច្រើនជាមូលដ្ឋានស្រាប់ទៅហើយដោយត្រូវបន្ថែមសារធាតុគ្លុយស៊ីតជាតិខ្លាញ់ជាតិសាច់សត្វបូកទៅនឹងការនិយមភេសជ្ជៈផ្អែមថាមានធម្មពលលឿនខ្លាំងរបបអាហារថ្មីនាំឲ្យមានផលអាក្រក់ខ្លាំងទៅដល់សុខភាព ដំបូងគេគិតថាកំណើនអ្នកជំងឺទឹកនោមផ្អែមបណ្ដាលមកពីការផ្លាស់ប្ដូរទម្លាប់ទទួលទានចំណីអាហារបែបបុរាណអ្នកខ្លះគិតថាមកពីការប្រកាន់យករបបអាហារបែបអឺរ៉ុបតែតាមពិតគឺដោយសារតែកត្តាទាំងពីរហ្នឹងបូកបញ្ចូលគ្នាតែម្ដងគឺអន្តរកាលអាហារនេះហើយដែលមិនល្អនឹងធ្វើឲ្យផ្ទុះករណីធាត់និងធាត់ជ្រុលចុកខ្លាញ់ ពូជគឺជាកត្តាមួយដែលនាំឲ្យងាយនឹងការជំងឺទឹកនោមផ្អែមដែរមកទល់នឹងពេលនេះពុំទាន់មានការសិក្សាណាមួយដែលអាចពន្យល់បំភ្លឺបានមួយរយភាគរយនោះទេក៏ប៉ុន្តែគេចាប់យល់ថាមានខ្លះៗអំពីករណីពលរដ្ឋដើមកំណើតជនជាតិអាស៊ីនិងអាហ្រ្វិក មានកំណើនទឹកនោមផ្អែមនឹងច្រើនខ្លាំងអ្នកជំងឺទឹកនោមផ្អែមកើនឡើងខ្លាំងនៅអាហ្រ្វិកនិងនៅអាស៊ីហើយពលរដ្ឋអាស៊ីអាហ្រ្វិករស់នៅទ្វីបអាមេរិកក៏ងាយមានហានិភ័យកើតជំងឺទឹកនោមផ្អែមដែរគឺថាច្រើនជាងពលរដ្ឋស្បែកសដែលមានរបៀបរស់នៅនិងរបៀបហូបចុកដូចគ្នាបើតាមក្រុមគ្រូពេទ្យមួយចំនួននេះគឺថាបណ្ដាលមកពីសរីរាង្គកាយរបស់ប្រជាពលរដ្ឋអាស៊ីនិងអាហ្រ្វិកមានការបែងចែកសារធាតុខ្លាញ់ ផ្សេងដែលងាយពុលទើបអាចជាអត្រាកំណើនជំងឺទឹកនោមផ្អែមនឹងហក់ឡើងខ្ពស់ចំណុចមួយទៀតដែលអ្នកវិទ្យាសាស្ត្រដូចទម្លាប់ពុំទាន់យល់ស្របគ្នាទាំងស្រុងនោះទេគឺគេគិតថាប្រជាពលរដ្ឋអាស៊ីនិងជាពិសេសអាហ្រ្វិកធ្លាប់រងភាពអត់ឃ្លានតាំងតាពីច្រើនដំណរមកហើយទើបសរីរាង្គកាយនិងប្រព័ន្ធមេតាបូលិករបស់ពួកគេនឹងធន់ខ្លាំង Comment dire, un métabolisme qui fonctionnerait mieux pour faire avec peu et qui du coup maintenant qu'ils sont soumis à beaucoup, et ben aurait tendance à avoir un métabolisme qui s'emballe et avec plus de diabète. Mais c'est encore des choses qui sont très discutées au niveau international et il n'y a pas grand chose de totalement sûr encore. សូមបញ្ជាក់ថាលោក Stéphane Besançon គឺជាជីវវិទូនិងជាគ្រូពេទ្យជំនាញរបបអាហារនិងជាអគ្គនាយកអង្គការក្រៅរដ្ឋាភិបាលសុខភាពទឹកនោមផ្អែមដែលមានទីស្នាក់ការនៅប្រទេសម៉ាលីដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង